បាអាន្យក្រុមនឹងជម្រាបសួរប្រិយមិត្តទាំងគ្នាសូមដកស្រង់ស្ថិតិប៉រាមីត្រមួយកម្ពុជានៅចូលទៅជ័កខាងរហូតដល់15អង្សាសេចាប់ពីខែធ្នូដល់ខែកុម្ភៈឆ្នាំ2022 យោងតាមការចោទស័យរបស់ក្រសួងធនធានទឹកនិងអូតូណូមីនៅថ្ងៃទី22ខែកញ្ញាឆ្នាំ2021នេះបានដឹងថាក្រសួងធនធានទឹកស្តីអំពីអាការស្ធិតដល់សាធារណជនបានជ ريب ថាតាមរយៈការតាមដាននៃការវិវត្តស្ថានភាពអាការស្ធិតបានបង្រាញឃើញថាចាប់ពីខែធ្នូឆ្នាំ2021រហូតដល់ខែកុម្ភៈឆ្នាំ2022នៅក្នុងมหาสมุทร Pacific ប៉ាតពូតឡាទីណា ត្រុជាបានមានប្រមាណជា90%នឹងថមថយបន្តិចម្ដងទៅតិចម្ដងមកត្រឹម60%នៅខែកុម្ភៈស្ថានភាពបែបនេះនឹងធ្វើឲ្យការស្ទៀតត្រុជានៅតំបន់អាស៊ីប៊េរីរុញច្រានតរនងសំពីខ្ពស់ពីប្រទេសចិនចុះមកក្រោមនិងក្របដណ្ដប់មកលើកម្ពុជាលក្ខណៈបែបនេះនឹងធ្វើឲ្យព្រិរិជានៃចក្រកម្ពុជាក្នុងរដូវរំហើយខាងមុខនេះ ខែធ្នូឆ្នាំ2021ដល់ខែកុម្ភៈឆ្នាំ2022សถานភាពអាកាសធាតុនឹងចុះត្រជាក់ដូចខាងក្រោមទី1អាកាសធាតុនឹងចាប់ផ្ដើមចុះត្រជាក់លើកទី1ដល់ចាប់ពីសប្ដាហ៍ទី1ខែធ្នូដល់សប្ដាហ៍ទី3ខែធ្នូឆ្នាំ2021នៅអំឡុងពេលនោះមានថ្ងៃខ្លះអាកាសធាតុអាចនឹងចុះត្រជាក់នៅក្នុងកម្រិតមធ្យមទៅបងគួនៅក្នុងនោះរមៀន បណ្ដាខេត្តនៅ phía ខាងលើនៅក្នុងភូមិសាស្ត្រតំបន់ជួរភ្នំដងរែកនិងកំពង់រាបភ ieck អេសានសេតនៈភិបអបៈបរមានៅធ្លាក់ចុះមកនៅក្នុងរង្វង់2 17អង្សាសេទៅដល់9អង្សាសេបណ្ដារាជធានីខេត្តដតេយសេតនៈភិបអបៈបរមានៅក្នុងរង្វង់2 19អង្សាសេទៅ21អង្សាសេទី2បណ្ដាកាសធិធិនៅចុះត្រជាក់លើកទី2 ដោយចាប់ពីសប្តាហ៍ទី4នៅក្នុងខែធ្នូឆ្នាំ2021ដល់ខែកុម្ភៈឆ្នាំ2022នៅក្នុងកំឡុងនោះមានថ្ងៃខ្លះអាកាសធាតុអាចនឹងចុះត្រជាក់នៅក្នុងគម្រិតពីមួយជំទើបបងគួចជොបជොបគ្នាច րան ថ្ងៃក្នុងនោះមានបណ្ដាខេត្តនៅ phía ខាងលើនៅក្នុងភូមិសាស្រ្តជាដំរនភ្នំនិងនំបានកំពងរៀបអេសានសេដ្ឋនភាព អបអៈបរមាអាចមានឆ្លាក់ចុះនៅក្នុងរង្វង់25ទៅ17អង្សាសេបណ្ដារីតនីខែដតៃទៀតស្ថានភាពអបអៈបរមាមាននៅក្នុងរង្វង់18អង្សាសេដល់20អង្សាសេយើងលើស្ថានភាពអាកាសធាតដោយបានជំរាបជូនខាងលើ សូមក្រសួងស្ថាប័នពាក់ព័ន្ធឬក៏អាជ្ញាធរដែនដីនិងសាធារណជនសូមជ្រាបពីពរមៀនក្រសួងធនធានទឹកនៅត្រង់ញុំបាននឹងកំពុងតាមដានដោយយកចិត្តទុកដាក់លើបាតុភូតធម្មជាតិនេះហើយនឹងជំរាបជូនពរមៀនជាបន្តបន្តទៀតនៅក្នុងករណីអាការៈសិទ្ធិប្រែប្រួលបាទចាំសូមបញ្ចប់នៅអត្ថបទនេះតែតាមសិននៅបងប្អូនដែលមិនទាន់បាន Subscribe សូមជួយ Subscribe ដើម្បីទៅបាននៅពរមៀន Same City បាទសូមអរគុណសូមគ្របលា